សាយបងតគ្នាបាទជួបគ្នាបាទសាយថ្មីសម្រាប់បងអរថាជួយទៅស្នាញ់នៃសាយយុភៈបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនបងតទៅជាមួយនឹង website ដែលបងអាចចូលទៅទស្សនានៅរឿងថ្មីថ្មីក៏ដូចជារឿងចាស់ចាស់ចឹងបាទអញ្ចឹងបងប្អូនតគ្នាមកថ្មីទៅដល់ជួយ subscribe នៅ channel របស់ខ្ញុំបាទបងប្អូនជួយជួយ subscribe អង្គមួយផងបាទសញ្ញារបស់ដែរដើម្បីទទួលបាននៅវីដេអូមកថ្មីថ្មីមកជារឿងរាល់ថ្ងៃដែលខ្ញុំបានបោះទៅចូលទៅក្នុង channel របស់ខ្ញុំបាទអញ្ចឹងបងប្អូនតគ្នាអាចចូលទៅកាន់តែពិសោធន៍ដៃបងប្អូនតគ្នាទៅដល់ខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនតគ្នាបាទអញ្ចឹងបងប្អូនអាចចូលទៅកាន់ Google បាទឬក៏នៅលើ Python មានសញ្ញា Google ចាស់ហើយមាន Live Browser ចាស់បងប្អូនបាទអញ្ចឹងបងប្អូនតគ្នាសើពាក្យថាភូមិខ្មែរបាទនេះសើពាក្យថាភូមិខ្មែរបាទបាទភូមិបាទភូមិខ្មែរបាទភូមិខ្មែរបាទភូមិមីខ្មែរបាទភូមិមីខ្មែរបាទអញ្ចឹងយើងនិយាយពីថាភូមិមីហើយដល់ដល់ខ្មែរបាទបាទបាទតោះមកបងចុចសើចុះមកបាទបាទបន្តមកទៀតបងប្អូននឹងមកដល់ក្នុង website ភូមិខ្មែរឬក៏ភូមិមីខ្មែរបាទឆ្លងនេះគឺថាភូមិមីភូមិខ្មែរអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនដល់គ្នាដែលចូលចិត្តទស្សនានៅខ្សែភាពយន្តមិនថាខែខ្មែរបាទគឺមានតែខ្ញុំតំដងនៅខ្សែភាពយន្តពីចិនណាអញ្ចឹងថ្មីថ្មីគឺដូចជារឿងចាស់អញ្ចឹងគឺមានហើយបងប្អូនដល់គ្នាមាន website ជាច្រើនដែលយើងអាចទស្សនានៅខ្សែភាពយន្តបានអញ្ចឹងណាអញ្ចឹងខ្ញុំសូមបង្ហាញជូននៅខ្សែភាពយន្តនេះមានបងប្អូនមួយចំនួនគឺគាត់អត់ទាន់ស្គាល់ឬបងប្អូនមួយចំនួនគឺគាត់បានតាមដាននៅលើ page នៅលើ Facebook នៅលើ YouTube អញ្ចឹងទៅបាត់ភាពដែរអញ្ចឹងអញ្ចឹងបងប្អូនអាចចូលមកទស្សនានៅលើបាននៅលើ website អញ្ចឹងគឺមានរឿងច្រើនមែនតើបងប្អូនអាចចូលចិត្តទស្សនារឿងនេះណាបងប្អូនអាចចូលទៅមើលបានគេមានតែ link ឲ្យយើងមើលអញ្ចឹងបាទអញ្ចឹងបងប្អូនដល់គ្នាចូលទៅកាន់ឈ្មោះ website ហ្នឹងទៅចូលទៅបន្ទាប់មកបងប្អូននឹងចូលទៅដល់ប្រព័ន្ធ website គេហ្នឹងអញ្ចឹងគឺយើងចូលទៅតាមប្រព័ន្ធ website ខ្លួនខ្មែរបាទហើយជាបងប្អូនជឿនៅក្នុងនេះគឺនិយាយបកប្រែជាភាសាខ្មែររួចជាស្រេចហើយបងប្អូនអាចចូលទៅបាទក្នុង website គេបាទអញ្ចឹងបងប្អូនចង់មើលបងប្អូនអាចចុចមើលបាទបាទជានេះនេះគឺជាទម្រង់ដែលយើងចូលមកបងប្អូនបាទទម្រង់នៅលើ website ហ្នឹងណាបាទអញ្ចឹងបងប្អូនអាចអូសមើលទៅបាទទៅឃើញមានបាទបំទុកនៅប្រទេសថៃបាទបាទរឿងក្នុងប្រទេសថៃហ្នឹងបាទយកពីបងណាបងណាមកអញ្ចឹងគឺបងប្រែបាទអញ្ចឹងយើងអស់មើលបានបាទមានរឿងចិត្តរឿងថៃបាទមានខ្មែរក៏មានដែរណាបងប្អូនបាទពីបងប្រែហើយស្រួលជាស្រេចបងប្អូនបាទមានថៃនេះគឺតាមត្រង់បាទគឺដាក់ឲ្យបងប្អូនងាយស្រួលក្នុងការទស្សនាអញ្ចឹងបាទអញ្ចឹងនេះគឺជាវីដេអូសម្រាប់មើលគ្នាដែលចូលចិត្តតាមទស្សនាខ្សែភាពយន្តបាទខ្សែភាពយន្តភាគបងប្អូនសម្រាប់បងប្អូនតាគ្នាចូលចិត្តបាទហើយទស្សនាខ្សែភាពយន្តភាគបងប្អូនអាចចុច like មួយទៅបាទដើម្បីឲ្យយើងដឹងថាបងប្អូនតាគ្នាដែលជាអ្នកចូលចិត្តតាមទស្សនាខ្សែភាពយន្តភាគឲ្យតាមដានវាបាទអញ្ចឹងបងប្អូនអាចចូលចិត្ត like ក្រុមមួយក៏ដូចជា subscribe នៅ channel របស់ខ្ញុំបានមួយផងណាបាទសញ្ញារបស់តាមចុចលើរបស់តាមអស់មកទៅទៅបាននៅវីដេអូទាក់ទងជាមួយចំណេះដឹងនៃការសំស្ងាត់ផ្សេងៗទៀតបាទ
អូខេចឹងយើងអាចចុចមើលបាទចុចមើលទៅយើងចូលចិត្តទស្សនារឿងមុនហើយយើងអាចចុចនៅលើរូបហ្នឹងបាទបងប្អូនយើងអាចចុចនៅលើហ្នឹងហើយបងប្អូនបាទមកឃើញមានលោកនិយាយកម្មយើងអាចចុចខ្វែងមានសញ្ញាខ្វែងនេះឡើងដូចមានលោកកម្មលោកមកបាំងចឹងយើងអស់មើលអត់ឃើញទេចឹងយើងអាចចុចបាទមានសញ្ញាវាដូចសញ្ញាខ្វែងដូចសញ្ញាកត់ហ្នឹងគេអាចចុចខ្វែងបាទតោះយើងអាចអូនទៅអាចអូឃើញមានរឿងបានរឿងឆាតែខាងក្រោមនេះគឺមានបុកខ្មៅវិញអញ្ចឹងបើអាចឃើញបាទមានបាទអញ្ចឹងបើអាចឃើញមានរឿងទីឆាតទៅបាទបាទល្អល្អមែនបងប្អូនហ្នឹងបាទហ្នឹងហើយបងប្អូនអាចចុចមកបាទចុចមកឥឡូវឧទាហរណ៍ទៅមកទីឆាតអញ្ចឹងអរគុណចំពោះពីចាញ់តអរគុណដល់អ្នក6ណាបងប្អូនបងប្អូនមកចែកមកទៀតអឺ06បាទ EP ណា EP នេះមានថាអឺវគ្គ6ភាគ6អញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនចុចមកឃើញនេះហើយឲ្យមើលវិធីការនេះអញ្ចឹងថ្ងៃនេះគេដាក់អឺពីគេដាក់អញ្ចឹងណាវាសាគេឲ្យយើងមើលទៅនេះគឺបានឡើយទៅអញ្ចឹងណាលើអាប់របស់សាយមកទៀតអញ្ចឹងចុចខ្វែងមកខ្វែងខ្វែងមកហើយគេហៅមើលនៅខាងបាយហ្នឹងបាទអញ្ចឹងបងប្អូនអាចមើលហើយតែឃើញទៅដាក់ពាក្យមួយហ្នឹងអញ្ចឹងហៅចាំតិចទៅគេបានបាទអញ្ចឹងបារីហ្នឹងដែរបាទតែនេះពាក្យមួយរបស់នេះគេដាក់ថា01 01មានពាក្យមួយអញ្ចឹងគេអាចផ្លាស់ទៅហើយឡើងញ៉ាំអត់បាក់ស្លឹងខ្ញុំចុច copy ran ហ្នឹងអូខេចឹងយើងចង់មើលពាក្យតតទៀតនេះមានពាក្យលេខ2បាទលេខ3លេខ4លេខ5លេខ6ចឹងហើយបើយើងមើលទៅស្រាហើយយើងអត់មានពាក្យតទេអឺ2-3ថ្ងៃគេអាប់ឡូតពាក្យតតរឿងអឺតែគេអាប់ឡូតតាមប្រហែលថ្មីថ្មីចឹងគេអាប់ឡូតអឺរហូតតតាចប់អរគុណបងៗចឹងបងប្អូនបាទអញ្ចឹងវីដេអូនេះគឺចង់ប្រាប់បងប្អូនបាទអញ្ចឹងមានរឿងច្រើនឧទាហរណ៍ថានៅនេះគេអាប់ឡូតតភាគ6បាទតពី2ថ្ងៃឬក៏មានរឿងយ៉ាងយូរចាំគេអាប់ឡូតបន្តបន្តរហូតតរឿងនេះចប់អញ្ចឹងបងប្អូនថ្ងៃនេះវីដេអូនេះគឺមានតែប៉ុណ្្នឹងទៅបាទអរគុណបងប្អូនអ្នកដែលបានតាមដានទស្សនាវីដេអូនេះបាទអរគុណច្រើន